ទុងជ័យឆពនរាំងស័យដែលមានរាំងស្មៃភ្លឺត្រង់ល្អភាវលឿងក្រហមព្រមទាំងពណ៌សបានស្ម័គ្រសមាគមចំណុំគ្នាច្រើនឡើងណែនក្រុមយករាំងស្មីព្រាំងគុណគូត្រែងប្រសើរគុណពេលក្រៃកន់ឡងធ្វើជាសញ្ញាដុំចៃសាសនានៃព្រះអង្គពុទ្ធគំចំបងចូលយើងរាល់គ្នាយកចិត្តចាំចងនឹងដល់ព្រះអង្គជាអង្គម្ចាស់ទោះជាផ្សេងគ្នាក៏ត្រូវដឹងថាសព្វសឹងតែជាពុទ្ធស័ក្តិត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ប្រឹងប្រែងឲ្យដឹងក្រុមក្រុមគ្នាដំតាងពួងផុតលំរឿងវិសនតៃខ្លាដោយមានចៃចូលសាយពេញលោកកាដោយជន់ច្រាំងខ្លារកច្រើនលៀនមានចិត្តស្នេហាគោរពបូជាចំពោះព្រះតតកលិយាទាំងមនុស្សទេវតាស្នេហាក្រុមប្រាណប្រាថ្នាចង់បានសេចក្តីសុខយើងខែមរាំងជាតិយំគ្នាថ្មីគ្មានការខនឹងបានបត់ទុករួមរួមសាមគ្គីពីនេះទៅនោះទើបនឹងបានសុខសេមសានត្រាតាមព្រះសច្ចរិតគួរទៅកាន់ស្ថាន
ញាំទានជាទីផុតទុកបានសុខសេនសាទៀនយើងនឹងបានសោយសងកាកំណាប់ឆពន់រាសីតែព្រះអង្គបំពេញបុណ្យបារមីយ៉ាងដូចម្តេចខ្លះទើបបាននៅព្រះរាស្មីទាំង6000ពោខៀវគឺជាតំណាងព្រះអង្គការទ្រង់សោយព្រះជាតិជាព្រះបាទស្រីទីរៀនកាលនោះព្រះអន្ទ្រាទីរៀននិមិត្តខ្លួនជាព្រះចាស់ម្នាក់ចូលមកសូមព្រះនេត្រព្រះអង្គទាំងទូព្រះអង្គក៏ឈៀលព្រះនេត្រទាំងពីរឲ្យទៅអន្ទ្រាព្រះស្មីពូលឿនជាតំណាងព្រះអង្គការទ្រង់សោយព្រះជាតិជាវិរិយបណ្ឌិតកាលនោះព្រះអន្ទ្រាទីរៀននិមិត្តខ្លួនជាយក្សធ្វើជាជាងមាសវិរិយបណ្ឌិតបានអាសាច់របស់ខ្លួនហើយជាមាសដើម្បីដំផែធ្វើជាមាសបាត់ព្រះពុទ្ធរូបបាយាយពងក្រហមជាតំណាងព្រះអង្គការទ្រង់សោយព្រះជាតិជាបន្ទុំនិមុខគ្រានោះមានពុះមួយប្រកបដោយពុះដ៏ពលិទ្ធចិត្តព្រះវរមេដារបស់ព្រះអង្គព្រះអង្គទ្រង់យកកំបិតពុះទ្រង់លោកយកបេះដូងមកផ្សំឆ្នាំជាបានមេដារបស់ព្រះអង្គឲ្យគង់ជីវិតបានទី4ពោសជាតំណាងព្រះអង្គការទ្រង់សោយព្រះជាតិជាព្រះបាទស្រីវេស្សន្តរកាលនោះព្រះអង្គទ្រង់ប្រទានដំរីមង្គលមួយជាសត្វសម្រាប់រាជដ៏មានអវយវៈសរសុទ្ធដល់ពួកព្រាហ្មណ៍កលិង្គរពួកអ្នកនគរនាំគ្នាខឹងហើយបង្គាប់ព្រះអង្គឲ្យទៅនៅព្រៃភ្នំឈ្មោះវង្កបរពតរីឯរស្មីពណ៌ហោស្បាគឺកាលព្រះអង្គទ្រង់សោយព្រះជាតិជាវិជាធម៌មេដារបស់ព្រះអង្គត្រូវយកចាប់យកបានព្រះអង្គក៏អាសាច់ឲ្យយកបរិភោគជំនួសជីវិតមេដាជាវិជាធម៌រីឯរស្មីពណ៌ចុងក្រោយគឺពណ៌ភ្លេកជាតំណាងព្រះអង្គការទ្រង់សោយព្រះជាតិជាទន្សាយឈ្មោះសោមបណ្ឌិតឬក៏សាសាបណ្ឌិតព្រះអង្គមានព្រះសទ្ធាជ្រះថ្លាចង់បំពេញទានបារមីដល់ក្រៃលែងឲ្យឈ្មោះថាបរមត្ថបារមីព្រះអង្គព្រះទេរីបាននិមិត្តខ្លួនជាព្រះចាស់ម្នាក់អត់អាហារដែរចូលមកទន្សាយបណ្ឌិតបានរលោះខ្លួន3ដងរួចលោតចូលក្នុងភពភ្លើងដើម្បីចម្អិនសាច់របស់ព្រះអង្គឲ្យទៅជាអាហារដល់ឥន្ទ្រិយបរិភោគសេចក្តីយ៉ាងណានេះគឺជាសេចក្តីដែលកណ្ដាប់ពុទ្ធចាស់ញាតិញោមបងប្អូនពុទ្ធបរិស័ទបានជ្រាបជាសេចក្តីអធិប្បាយសង្ខេបខ្លីៗតតែអត្ថបទទាំងស្រុងសូមជូនដល់ញោមស្មោកបន្តអូខៀវកាលឈៀលព្រះមេត្រាឲ្យអនុភាពដល់កាជាស្ដេចនាងស្រីពីរៀងចង់សមរាឲ្យបានសារពេញសាងស្ដាចាI'm not a man.
ការពេញផែនដីត្រហមជាពោឈៀងទេដងស្គៀលពីដើមត្រង់ដោយគ្មានថ្មីបើរពន់ពួរខាំព្រាំងចោនីកំរួងជីវីជាស្ដាយទៅពោចោឲ្យទីសូមអរគុណទៅទេ